សេចក្តីណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជាលេខ 0 6 0 0 ស្ដីពីការពង្រឹងការអនុវត្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងកូវីដ-19ជុំទី1រាជរដ្ឋាភិបាលបានដាក់ចេញនិងកំពុងអនុវត្តយ៉ាងសកម្មនៅគោលនយោបាយចាក់វ៉ាក់សាំងកូវីដ-19ដែលត្រូវបានចាត់ទុកជាយុទ្ធសាស្ត្រគន្លឹះដ៏សំខាន់មួយនិងជាខ្សែក្រវ៉ាត់ការពារទី1 ដើម្បីការពារអាយុជីវិតប្រជាជនក៏ដូចជាដើម្បីបង្កើតឲ្យបាននៅភាពស្មមសហគមន៍ទប់ទល់នឹងមេរោគកូវីដ-19សម្ដៅឈានឆ្ពោះទៅបើកដំណើរការប្រទេសជាតិពេញលំដាប់វិញលើគ្រប់វិស័យនិងការរស់នៅជាមួយនឹងជំងឺនេះតាមគន្លងប្រកបដោយភាពថ្មីគិតមកទល់ពេលនេះព្រះរាជាណាចក្រកម្ពុជាសម្រេចបានការចាក់វ៉ាក់សាំងជូនប្រជាជន ដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅបានប្រមាណ89%ធៀបនឹងគោលដៅប្រមាណ12លាននាក់យុទ្ធនាការចាក់វ៉ាក់សាំងកូវីដ-19ជុំទី1ត្រូវបានរំពឹងថានឹងអាចបញ្ចប់នៅចុងខែតុលាឬដើមខែវិច្ឆិកាខាងមុខនេះមុនផែនការដែលបានគ្រោងទុកបន្ថែមពីលើនេះ រាជរដ្ឋាភិបាលក៏បានដាក់ចេញនៅគោលនយោបាយចាក់វ៉ាក់សាំងកូវីដ-19ដូសជំរុញជូនប្រជាជនដើម្បីធានាឲ្យបាននៅភាពស្មមសហគមន៍រឹងមាំពិតប្រាកដមួយសម្ដៅទប់ទល់នឹងការវាយលុកនៃមេរោគប្រភេទដែលតាក្នុងសហគមន៍និងការត្រៀមលក្ខណៈសម្រាប់ការឈានឆ្ពោះទៅកាន់ផែនការបើកដំណើរការប្រទេសពេញឡើងវិញលើគ្រប់វិស័យ នឹងការរស់នៅជាមួយជំងឺកូវីដ-19តាមគន្លងប្រកបដោយភាពថ្មីលើមូលដ្ឋាននៃវឌ្ឍនភាពដ៏ល្អប្រសើរខាងលើនេះនឹងក្នុងគោលបំណងបង្កើនល្បឿននៃការចាក់វ៉ាក់សាំងឲ្យបានឆាប់រហ័សនិងអាចឈានទៅបិទបញ្ចប់យុទ្ធនាការជាតិចាក់វ៉ាក់សាំងកូវីដ-19ជុំទី1នាពេលដ៏ខ្លីខាងមុខនេះរាជរដ្ឋាភិបាលសូមធ្វើការណែនាំ ដល់គណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19ក្នុងក្របខ័ណ្ឌទូទាំងប្រទេសគណៈអភិបាលរាជធានីខេត្តនិងយន្តការដែលមានការពាក់ព័ន្ធផ្សេងទៀតឲ្យយកចិត្តទុកដាក់ក្នុងការពង្រឹងការអនុវត្តការងារមួយចំនួនបន្ថែមទៀតដូចខាងក្រោម 1. គណៈអភិបាលរាជធានីខេត្តត្រូវប្រមូលផ្ដុំការយកចិត្តទុកដាក់ នឹងការខិតខំប្រឹងប្រែងលើការប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 ដោយចាត់ទុកជាការងារស្នូលអាទិភាពខ្ពស់បំផុតរបស់ខ្លួនជាពិសេសត្រូវសម្រេចឲ្យបានឆាប់រហ័សនៅការចាក់វ៉ាក់សាំងជូនប្រជាជននៅក្នុងមូលដ្ឋានក្រោមសមត្ថកិច្ចរបស់ខ្លួនដែលជាខ្សែក្រវ៉ាត់ការពារទី1និងជាយុទ្ធសាស្ត្រគន្លឹះរបស់រាជរដ្ឋាភិបាល ក្នុងសមរភូមិប្រយុទ្ធនឹងជំងឺកូវីដ-19ទន្ទឹមនេះគណៈអភិបាលរាជធានីខេត្តត្រូវរៀបការប្រចាំថ្ងៃនិងជួបជាប្រចាំអំពីវឌ្ឍនភាពនៃការគ្រប់គ្រងនិងការអនុវត្តការងារចាក់វ៉ាក់សាំងកូវីដ-19នៅក្នុងមូលដ្ឋានក្រោមសមត្ថកិច្ចរបស់ខ្លួនជូនគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងដើម្បីជាមូលដ្ឋានក្នុងការតាមដាន និងត្រួតពិនិត្យការងារចាក់វ៉ាក់សាំងដោយប្រើប្រាស់គំរូតារាងព័ត៌មានដែលត្រូវបានរៀបចំដោយគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19ក្នុងក្របខ័ណ្ឌទូទាំងប្រទេស 2. គណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសត្រូវពង្រឹងយន្តការតាមដាននិងត្រួតពិនិត្យរបស់ខ្លួនលើវឌ្ឍនភាពនៃការអនុវត្តការងារចាក់វ៉ាក់សាំងកូវីដ-19ប្រចាំថ្ងៃ ទាំងសម្រាប់ក្របខ័ណ្ឌរាជធានីខេត្តនីមួយៗដាច់ដោយឡែកពីគ្នាទាំងសម្រាប់ក្របខ័ណ្ឌទូទាំងប្រទេសព្រមទាំងត្រូវពង្រឹងយន្តការឆ្លើយតបឲ្យបានទាន់ពេលវេលាទាក់ទងនឹងការអនុវត្តយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ-19ជូនប្រជាជនជាក់ស្ដែងនៅតាមមូលដ្ឋានជាពិសេសការសម្របសម្រួលក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងឲ្យត្រូវទៅនឹងស្ថានភាពជាក់ស្ដែងនៅក្នុងមូលដ្ឋាននីមួយៗ នឹងការធានាផ្គត់ផ្គង់ឲ្យបានទាន់ពេលវេលានិងមិនត្រូវខ្វះវ៉ាក់សាំងជូនដល់បណ្ដារាជធានីខេត្តដើម្បីចាក់ជូនប្រជាជនដោយផ្អែកតាមតម្រូវការជាក់ស្ដែងក្នុងភូមិសាស្ត្រនីមួយៗនិងតាមអភិក្រមមិនអនុញ្ញាតឲ្យមានវ៉ាក់សាំងដេកក្នុងឃ្លាំង
ក្នុងពេលដែលប្រជាជនត្រូវការវ៉ាក់សាំងនោះទេ3គណៈអភិបាលរាជធានីខេត្តត្រូវរៀបចំធ្វើបច្ចុប្បន្នកម្មឡើងវិញឲ្យបានច្បាស់លាស់និងឆាប់រហ័សអំពីចំនួនប្រជាជនជាក់ស្ដែងនៅមូលដ្ឋានដែលត្រូវចាក់វ៉ាក់សាំង COVID-19 ជាពិសេសនៅកម្រិតថ្នាក់ឃុំសង្កាត់និងញែកចេញចំនួនប្រជាជនចំណាក់ស្រុកដែលអាចទទួលការចាក់វ៉ាក់សាំង COVID-19 នៅទីកន្លែងផ្សេងដើម្បីមានមូលដ្ឋានច្បាស់លាស់ក្នុងការកែសម្រួលផែនការចាក់វ៉ាក់សាំងដោយផ្អែកតាមចំនួនប្រជាជនជាក់ស្ដែងនៅក្នុងមូលដ្ឋានក៏ដូចជាឈានទៅសម្រេចបិទបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំង COVID-19 នៅមូលដ្ឋាននោះប៉ុន្តែមុននឹងសម្រេចបិទបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំងនៅមូលដ្ឋាននីមួយៗនឹងចលាត់ទៅកាន់ទីកន្លែងផ្សេងទៀតក្រុមការងារយុទ្ធនាការចាក់វ៉ាក់សាំងនៅតាមមូលដ្ឋាននីមួយៗត្រូវធ្វើការជូនដំណឹងជាសាធារណៈអំពីការត្រៀមបិទបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំង COVID-19 នេះនឹងត្រូវសហការជាមួយអាជ្ញាធរមូលដ្ឋានដើម្បីសម្រេចបិទបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំងនៅទីតាំងមូលដ្ឋាននោះទន្ទឹមនេះបន្ទាប់ពីការបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំង COVID-19 នៅតាមមូលដ្ឋាននីមួយនេះនឹងដើម្បីធានាដល់ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការចាក់វ៉ាក់សាំង COVID-19 នេះឲ្យបានគ្រប់គ្នាជូនប្រជាជនដែលមានលក្ខណៈសម្បត្តិអាចចាក់វ៉ាក់សាំងបានគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសនិងគណៈអភិបាលរាជធានីខេត្តត្រូវសហការគ្នាកំណត់អំពីទីតាំងសម្រាប់ការផ្ដល់សេវាចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យបង្អែកក្រុងស្រុកខណ្ឌឬនៅតាមមណ្ឌលសុខភាពផ្អែកតាមស្ថានភាពនៃភូមិសាស្ត្រជាក់ស្ដែងនីមួយនីមួយនឹងត្រូវជូនដំណឹងជាសាធារណៈដើម្បីអនុញ្ញាតឲ្យប្រជាជនដែលមិនទាន់បានទទួលការចាក់វ៉ាក់សាំងអាចទៅទទួលការចាក់វ៉ាក់សាំងនេះបាននៅតាមទីតាំងកំណត់នោះ4សម្រាប់ក្របខ័ណ្ឌទូទាំងប្រទេសផ្អែកលើមូលដ្ឋាននៃវឌ្ឍនភាពនៃការចាក់វ៉ាក់សាំងលើចំនួនជាក់ស្ដែងនៃប្រជាជននៅមូលដ្ឋាននិងលទ្ធផលនៃការធ្វើបច្ចុប្បន្នកម្មចំនួនប្រជាជននៅតាមបណ្ដារាជធានីខេត្តគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសត្រូវធ្វើការបូកសរុបនិងវាយតម្លៃដើម្បីស្នើសុំគោលការណ៍សម្រេចពីរាជរដ្ឋាភិបាលក្នុងការបិទបញ្ចប់យុទ្ធនាការជាតិចាក់វ៉ាក់សាំង COVID-19 ជុំទី1តាមរាជធានីខេត្តនីមួយនីមួយជាបន្តបន្ទាប់រហូតដល់ការបិទបញ្ចប់យុទ្ធនាការនេះក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលជាមូលដ្ឋានដ៏សំខាន់សម្រាប់រាជរដ្ឋាភិបាលធ្វើការសម្រេចចិត្តក្នុងការអនុវត្តផែនការនានាក្នុងជំហានបន្តបន្ទាប់ទៀតបន្ថែមពីនេះបន្ទាប់ពីការសម្រេចបិទបញ្ចប់យុទ្ធនាការជាតិចាក់វ៉ាក់សាំង COVID-19 ជុំទី1គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសដោយសហការជាមួយគណៈអភិបាលរាជធានីខេត្តត្រូវបន្តរៀបចំឲ្យមានទីតាំងសម្រាប់ការផ្ដល់សេវាចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យបង្អែកក្រុងស្រុកខណ្ឌឬនៅតាមមណ្ឌលសុខភាពឬតាមទីតាំងផ្សេងទៀតផ្អែកតាមស្ថានភាពនៃភូមិសាស្ត្រជាក់ស្ដែងនីមួយនីមួយនឹងត្រូវជូនដំណឹងជាសាធារណៈដើម្បីអនុញ្ញាតឲ្យប្រជាជនដែលមិនទាន់បានទទួលការចាក់វ៉ាក់សាំងដោយមូលហេតុផ្សេងៗអាចទៅទទួលការចាក់វ៉ាក់សាំងនេះបានទទួលបានសេចក្តីណែនាំនេះគ្រប់ក្រសួងស្ថាប័នគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺ COVID-19 គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសគណៈអភិបាលរាជធានីខេត្តនិងយន្តការដែលមានការពាក់ព័ន្ធផ្សេងទៀតត្រូវផ្សព្វផ្សាយនិងអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃសៅរ៍5រោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី28ខែសីហាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន